ខ្លាំងចូលមកទីដល់មកផ្លូវអើមួយដល់មួយហើយដល់កំពួយឡងដល់smart
ស្រុកកន្លះធំហ្នឹងទៅមកដល់ព្រះណាសទ្ធីអនមកសទ្ធីកងហើយអេយ៉ាប្រាប់ឡាយហើយស្រុកកន្លះធំហ្នឹងទៅមកដល់ព្រះណាសទ្ធីអនមកសទ្ធីកងហើយអេយ៉ាប្រាប់ឡាយហើយ